គិតមិនមកចោលទៅស្រោពោះខាងលេងណាបែកឈឿនច្រមុះចូលមកជាតេចូលនេះយើងធ្វើមកមួយដេកដេកក្នុងស្ថានហ្នឹងតែកុំមើលការការខាងនេះដែរមិនឃើញអាទូចនោះកាន់ត្លោកដងឡើងទៅលើមួយទៅខាងណាបើណែមានមីទេលិចបាត់ត្លោកដងមិញអេគេមែនណាបាត់អស់លិញមែនណាខ្ញុំនៅថ្មណាយើងដល់ម៉ោង5:00 យកមកដើមនេះទៅមកមីងខ្ញុំខ្ញុំខ្ញុំរញ៉ាលពូតវិញពូមានចេះប្រាក់ទៅចេះតាមណាអត់ចូលមួយចូលអីទៅអត់ទៅគោចាអានេះអត់មានអីមានបន្លែមកទីដល់រោគីបោហើយត្រូវហើយទៅតែមកទេនៅសេសិនអត់ទៀងបែកពីមកចាំហមតែ2ម៉ោងចាំតែត្រង់តែតែនឹកស្អាតមកអើយខ្ញុំរູ້ឡើងត្រឹមទីវិញមកសិនចូលដល់ឯងស្មៃអញ្ចឹងចានេះគឺនេះដែរមិនទេស្អីដឹងទេអស់អញ្ចឹងពីខាងទីនេះមកនេះនេះណាណាតាមហ្នឹងអានេះមិនដឹងថាយកទៅអ
ខ្ញុំដោះខាត់មកអត់បានចៃលឿនមកដូងនេះគ្រប់ហើយមាញ់មកកាដោកាក់កាមេរ៉ាដែរខ្ទេចអរមានអីនៅនេះមកមកប្រឡោះនេះខ្ទេចទាំងជើងកាមេរ៉ាទៀតមិនស្រួលទៅកាមេរ៉ាទៅត្រូវក្បាលទេតោះទូម៉ាំងធ្វើគឺមានអីដូចចាស់អត់ដឹងណាវិញទៀតទេទៅទៅពេលពីមួយទៅឡើងមានស្រាដល់នោះមកជាងអាធំគីឡូគួរណាបដុំចៃស្រាចាទីដុំចៃស្រាដុំដុំដុំទុំអាដុំកាប់សាច់អស់វិញអីទេអាដុំមកទៅងូលគឺស្អីនោះគេទៅលឹកនិយាយសើចមកគេថាមានតែណោទេលោកញ៉ាំតោះសោះសោះសោះអូទៅតាមតែតា
ាមក្នុងបថៅចាំមុខផ្ទះស្រីមានប៉ុនមានកូនអស់ហើយអញ្ចឹងខ្ញុំមិនអត់មានមានប៉ុនជាប់ទី2នេះណាទុកឲ្យអមមានជាប់យ៉ាងម៉េចទៅដឹងអលវីដាឲ្យសំមុំមកហើយអូជុំមិនធរសឹកតែផ្ដៅឈប់ហើយមកបាទខំលោក3ដងអើខំផងខំនេះអត់មានជួយដេញឲ្យផងទេជួយទួស្វាឲ្យខំខៃនឹងផុតផលនេះអត់ខំបាទចឹងឯងដាក់អើខំមានដេញឲ្យផងមកពីដូចនេះឯងអានេះរៀបឡើងមានគេត្រូវមកដុំបាត់ព្រោះនេះសរសៃមានទៀតអូយនេះស្អីយកប៉ុណ្ណឹងគួយណាស់ឯឡើណាមកមិញដុំហ្នឹងមកទៅដល់សាច់ដុំហ្នឹងមកទៅបាត់ទៅតាមໄຂតែអត់មូលវាមកតែឃើញមានអត់មកពីទៅអត់ឃើញមានកែងវាមានម្ដងអត់ឃើញមាននឹងស្ទូលឡើងមកគិតដូចឈូពូដាក់ហងបាក់ជើងចឹងណាតែមកខាងណាមិញនោះអមមិញតែមិនដែរមកពីលើអាណានៃតោទៀតអរគីពីរងមិនតនតតនអីហ្នឹងវាទៅដាក់ពុះតោះចូលអត់តងតែនេះតងបើជាកាមេរ៉ាមួយអាកូនទូញវារត់ទៀតនៅទីណោអាយហ្វូនញ៉ៃទៅឡៃមើលកាមេរ៉ាហ្នឹងធ្លាក់មកឈូអាក្នុងនេះព្រំតលឹងជុកទៀងឡៃមើលលើផងធ្លាក់ឡើងពីលើដើមឈើមកនោះតែអីនោះបក់បោះច្រើនដែរណាបើសាលាសាលាខ្ញុំនោះសាលាស្ដេចឆោងពីមុនវ័យគ្នាវ័យវ័យវ័យបានត្រឹមតែមកពមៀនណែអើអើមកអើពមៀនពេលឥឡូវលេងលេងវ័យគ្នាប៉ិតទៅគឺថាអើយមានតែវ័យដេញចេញវ័យដេញចេញអើយរីឈប់អើយលុបឈ្មោះឲ្យចេញស្ដេចអើអើមានជាឡាយអត់ទៅរៀនទៅស្បែកគ្នាចឹងឥឡូវមានអីជាតិមានតែរីសូតតែវៃគ្នាលោកឈ្មោះឲ្យចេញទាំងទីនេះមានណាមានទីមកតាមមើលប្រសិនមកដឹងកូនណាកូនណាចឹងមានដឹងរៀនមិនទៅអត់ទេទៅទាំងខោអាវទៅទាំងអីហ្នឹងហើយស្រីហ្នឹងស្រីហ្នឹងហើយ
ខោអាវមិនដឹងគេចោះខោអាវក្រៅចឹងអូអត់ទេទៅទៅខោអាវហ្នឹងហើយតើអ្នកនឹងចិត្តរាល់ថ្ងៃបងឃើញរាល់ថ្ងៃហ៎ហើយហើយបើមុនវាវារណៈវាពាកសគូស្រ័យហ៎ប្រៃគេប្រៃគេរៀនរៀនទូត្រីទូត្រីបើរៀនគួរវិញមិនដូចខ្ញុំដែររៀនទូរៀនបុកហុងផងអីគេថាគេប្រៀនបុកហុងអាដល់នេះនឹងដែរតើគេអត់ទៅទៅគេតោះចេញគេឈ្មោះគេឆ្ងាញ់គេអ nhà chăm sơ bộ nó có chín nè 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 mùi tiết ê mùi chết ăn gửi bớt bảo kinh pha tiết chẳng sợ bộ ជាស្វាយមកតែជិតពូវាបើសិនអត់មានអ្នកចាប់វាជាជាពិតជាបែបនេះឡងពូនេះវាដាច់វាចូលចិត្តអស់ហើយយកក្នុងអឺ
anh nhóm việc miệt đuổi cái xóm xa hay là quân cất miệt tui chứ anh bốn sọ về nhá nhóm sọ lầy để kết mập len một phê anh một phê tục được hai phàm tí nữa tiền được phiền cái đó rạ đà cả bốn tiền luôn anh mùi hai để bạn chưa chè cực này phù anh con tu nhóm bộ tu nông chỉ làm là hôn ngày con lại thoát là người con bóng là tụng trường No. Vậy nè. Cái lần cái tất tình rồi người ta tôi cũng buộc khăn đấy mà mời lòng ở đây tôi cũng buộc phim hồn lưng đấy cái tục khăn nó tục lưng ai kề dây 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 click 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 đó tao á chọc cái buộc phim hồn phim hồn tay ngay đại thôi gì này mười mười lăm đấy lắm mười lăm mà thế một một tuổi tuổi thông mà dạ mười lăm mười lăm ngang đó chuông chuông hết bay đó mười lăm không bay được chuông bốn chuông không bay được ngang đó ca và con thua không bay được chỉ ra rồi thứ đất đai là một chuông đi con không bay được đâu đã cho nó. Tại vì à cầu đi. Chế này kết nơi. Cái chu mất đi chi cho nó. Thế nơi nơi chất nhầm tí ở chém vây đi. Nó chém vây cho mua nhầm sao. Nè bán rương. Bán rương cũng áp. Mẹ đôi hai môn mẹ sẽ điên cái này mơ với cái đầu nè nè bom cất côm tiệt chi nè dạ chứ kèn kì dư dư tới kẹt đấy vậy đắng kẹt thôi là dư tới lụa nó bán play dạ cho nên để không cho ta để lụa ấy đưa ấy này đâu mà cái trọ mình tự bỏ ra này
ไปสลายไปนะครับนี่คือตาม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 นี่
អត់មានកូនថ្មីថ្មីចាំมองปูนละมองเวลาจะเหมือนคนดักเจอเขาสูงขึ้นนี่เฮ้ยร่างแดงร่างแดงขึ้นมาอีกจบหมดI
ីនោះវាដូចជាវាពេញតាមវារហូតนูจ้าโอ้นะโอ้ยแต่ชูไปตะพร้อยมาทําไป2 3ដងប្រាប់ថាអូនឯងហ៊ុនថាឲ្យលុយ3ដងហ្នឹងចង់យកមិនចេះមកខ្លួននេះប្តីតាមខ្លួនគាត់ប្តីនេះមិនចេះភ្លេចមកម្ដងនេះឲ្យទៅភ្លេចឲ្យលុយគេប្រាប់ហើយគេផ្ដោតលើការធ្វើវីដេអូពេកមិនទេអាវីដេអូតែទុបពេកលួងអរេខ្ញុំមិនជឿទេអានោះគ្រាន់តែលេងเป็นควันนะควันนี่เนาะเออทำไมกูจะไม่ตรงแบบนี้เก็บตกตกเงินโอ้จะลองให้สบายนิดหน่อยพี่ดองนะไปเลยนี่ก็โยตะดักดักกินเงยถ้าก็มาจะลอมติดยายโจยายหลังมาโยกระบบไอ้ข้างนี้เติบบ้านเอาเวซีแชทเด้อบ่ายจ้าจ่ายเอาតែយ៉ាងវាចង់ចង់យកគូហ្នឹងហើយអើយចង់យកគូតែមិនយកអត់ទៅទៅចង់បាផ្លោនេះអូ my god អូ my god ចូលផ្លោយល្ងិតពេកឡើងដល់បានស្លើយមកវិញតែនៅតែអីទៅចាំមើលតែមកចាំអាប់ហ្មងអាបានព្រាមមកទៀតប្រព័ន្ធក៏ឡងដែរប៉ុនមិនដល់តើតើនេះយើទៅស្វាវៃបៃចំមកមកផ្លេតណាច្រឡំក្នុងការតានេះបីច្រឡំកូនអូវទៀតនេះលេងតែជិះមួយយើងទៀតណាអត់មែនទេតែបីអាគ្រាមទៅខ្ញុំគិតទៅណាអត់ទេទៀតអាកោមកអាគ្រាមនឹងអីណាឡើងមកឡូតែអាគ្រាមមុខមិនដឹងទេថាមួយហ្នឹងឃើញអាមុខពេកខឹងដែរតាមមើលវាទៀតអេបើគេឲ្យមើលយើងមើលតាមមើលប៉ុននេះបើហុំនឹងទៀះអានោះហ្នឹងមែនទេយើងដាក់ភ្នែកទៅចំនិយាយថាសលឹងនៅពីនេះឯងសលឹងនេះឌៀងលេងច្រឡំទេលើកដៃគីកលេងមានប្រគួតដែរប្រគួតនៅវិតនឹងដល់ពេលហ្នឹងដល់ទៀតដល់ត្រូវហ៎ណាខំលេងច្រឡំម៉ាក់ម៉ាក់ហ្នឹងបីប្រគួតច្រឡំហ៎ឯងកើតភ្លេចមកផ្ទះមកផ្ទះគេភ្លេចបានណាភ្លេចប្រគួតអ្នកកើតបានមកប្រគួតនេះកើតទេតាមតាមណាតោះដល់មិនខុសអេបើខ្ញុំវិញហ្នឹងអញ្ចឹងវិញមកមកអងអីអញវិញវិញវិញនឹងវិញជាប្រចាំក្នុងហាយជាប្រចាំមួយនេះអត់ទេណាតែថតខ្ញុំអត់ទៀតទេមកថតនេះនេះខ្ញុំនេះពីណាហ្នឹងដែរជី021ហ្នឹងយំយំអានឹងងោរោណាเออนี่ชูเนี่ยเป็นตัวช่วยจันทร์ชมรา
ទៅគេវាឈប់មិនថតខ្លួនឯងទេថតឯគេទេអូបងប្អូនទេអត់ទេអ្នកស្គាល់ណាមិនថតបងប្អូនទេណាទីទៀតទៅអូបើកាន់ទឹកទៅទៅវ៉ាន់គេទាំងអស់ទេទៅទៅបងណាណែអានទៅទៅទៅឲ្យកម្លាំងអានរងអាយគ្រូជាចាក់តាំងហ្នឹងគឺចាំរ៉ាទីទៅអាលោកជាមិនជួយមណាអូបានណាអូគេដុកងល់លើហើយទៅគេទៅគេនិយាយថាស្មីងเลยเงินมันโจเรียนก็ได้แต่ยังคุยใบตะครอนอยู่นี่ช่วยកែងជុះកែងឡើងស្វាយកែងសេរីស្វាយថាស្វាយមិនមែនបានពីពីអ្នកនេះអង្គុយហិតរៀនតបចេះខ្ញុំអើតបខ្លោខ្ញុំចង់ទូលៀតត្រូវជួយកែកែលំខាត់អានកែកែគាត់កែយកលោកងាត់ចូលកើតទេជួលជួលមកណាខ្ញុំកែឲ្យអារម្មណ៍ចប់ទៀតទេនៅណាទុកខ្មែរឡើង150ដាក់57ចាប់តែខោអាវសាលាបើកបូ